វាស្នើឆ្វេងស្ដាំឆ្វេងស្ដាំបាទមកឆ្វេងសមកវិញពីបាំងរ៉ុនទាត់កាត់ពីបាំងរ៉ុនបាទតោះបងប្អូនឥឡូវយើងមកទស្សនាការប្រកួតរវាងកីឡាករកម្ពុជាកំវាស្នាប្រកួតជាមួយនឹងកីឡាករថៃគឺកីឡាករបាំងរ៉ុនលោកផាក់យ៉ាស៊ូនៅលើសង្វៀនប្រដាល់គុនខ្មែរអន្តរជាតិ Extreme Cambodia របស់ស្ថានីយ៍ទូរទស្សន៍ហងមាសតោះយើងទៅទស្សនាទាំងអស់គ្នាI'm gonna go to the hospital.
ไปแล้วมาบ่ไหวมาเอาตังไป
វ៉ាវលទ្ធផលដូចយើងខ្ញុំបានជម្រាបជូនហើយគឺជាបន្ទុកដ៏តឹងតែងបំផុតមានន័យថាបន្ទុកនៅលើដៃរបស់ខ្ញុំនេះមិនមែន 5-0 ទេតើទៅជាយ៉ាងណាវិញប្រហែលវ៉ាវបងប្អូនអាចសោកបន្តិចទៀតដោយសារតែលក្ខខណ្ឌរបស់យើងចាំតែបន្តិចទៀតហូមួយចាំមានតែលោកសោករាស៊ីខ្ញុំខែបន្តិចម្នាក់គណៈកម្មាធិការទីក្រុងអស់លោកលោកស្រីដែលមានកញ្ញាជាទីមេត្រីបន្តពីការប្រកួត3ទឹក3គណៈកម្មការទាំង5សម្រេចឲ្យពុត